ទៅនាំថាតើយើងនាំធ្វើបុណ្យហ្នឹងបានធ្វើបុណ្យពីក្មេងមុន ឬក៏បដោយឲ្យបាបវាដុះមុន។ បើឧទាហរណ៍ថាឪពុកម្ដាយម៉ែឪជាដូនជាតាមមិនសូវយល់បឹងបុណ្យបាបទេ អត់សូវបដោះអាពូជបុណ្យណា ឧទាហរណ៍ឲ្យចេះដាក់បាតលោក ចេះថ្វាយអង្គមបរតនត្រ័យ ចេះចែកទាន ចេះសូត្រធម៌ ចេះសុំសិលហ្នឹង ដាស់បុណ្យឲ្យងើបណា។ ហើយបើកូនហ្នឹងបានបុណ្យហ្នឹង ធ្វើបុណ្យពីក្មេងទៅធំឡើង កូននឹងបានបុណ្យនឹងយកមកប្រើហើយ។ ឧបមាដូចថាយើងបានដាំដើមស្វាយអញ្ចឹង 3 4ឆ្នាំបានប្រើបានផ្លែ មែនទេញោមណា? ហើយបើយើងទុកដល់ធំពាក់កណ្ដាលឬក៏ចាស់ហើយបានមកធ្វើបុណ្យ ក្រៀមដីអស់ហើយ អាបុណ្យហ្នឹងវាចង់ងាប់ហើយ ហើយអញ្ចឹងបាបវាដុះវិញ។ ចឹងបើឧទាហរណ៍ថាកូននឹងបានធ្វើបុណ្យពីក្មេង បុណ្យនឹងជួយការពារមិនសូវឲ្យមានជួបបញ្ហាវិបត្តិគ្រោះថ្នាក់ក្នុងជីវិតទេ ចឹងហើយញោមណា។ អាត្មាប្រហែលជាអត់សូវបានធ្វើបុណ្យពីក្មេងញោម មកយើងកូនអ្នកស្រែមិនសូវមានពេលណាមកធ្វើបុណ្យធ្វើទេ មកវល់គ្រោះថ្នាក់ជ្រូតស្មៅទៅដាច់ដៃ ចឹងហើយញាតិញោម អនៅចាក់យកឈើចាក់ធ្លាយជើងភ្លុះដល់ក្រោមអញ្ចឹងទៅ ហើយនៅគោរឹតអស់បែកក្បាលវះអញ្ចឹង ធ្លាក់ពីលើផ្ទះទៅទីណាត់ទីណែអញ្ចឹង តែអាហ្នឹងយើងអត់សូវមានបនជួយ យើងងាយរងគ្រោះហ่ะ អញ្ចឹងហ្នឹងញោមណា។ ហ្នឹងនៅក្នុងភាសាធម៌លោកហៅឧបត្ថម្ភកកម្ម កម្មដែលជួយឧបត្ថម្ភគ្រប់គ្រង។ ឧបមាដូចជាគៀងហ្នឹងវាមានអំភោងការពារកុំឲ្យងាយឲ្យលុតចឹងណា ហើយបើអត់បានធ្វើបុណ្យទេ ជាគៀងហ្នឹងអត់មានអំភោងទេ។ ស្គាល់អំភោងជាគៀងទេ? យើងនេះយើងសើស្គាល់ថាអំភោងជាគៀង អាកែវសម្រាប់ការពារកុំឲ្យខ្យល់ហ្នឹងណា។ យ៉ាងណាបុណ្យដែលយើងធ្វើហ្នឹងដូចអំភោងជាគៀងអញ្ចឹង ហើយបើធ្វើបានតាំងពីក្មេងរឹតតែល្អ កុំចាំដល់ចាស់ធ្វើទៅ អឺវាអត់មានអីការពារកាលពីក្មេងហ្នឹង អញ្ចឹងវាមានបញ្ហាច្រើនអញ្ចឹងណាញោមណា។ ហ្នឹងហើយ អញ្ចឹងញាតិញោមទាំងអស់បានដល់ពេលខួបមកធ្វើបុណ្យម្ដងទៀតទៅ ហើយធ្វើបុណ្យហ្នឹងក៏មិនមែនថាតល់តែមកវត្តទេ មកវត្តបានពោជ័យទៅ អ្នកខ្លះជួយពេទ្យគន្ធបុប្ផា អ្នកខ្លះទៅធ្វើបាយទឹកនៅកន្លែងកុមារកំព្រាអីចឹងណា ថ្ងៃខួបកំណើតចឹងណា ដើម្បីឲ្យគាត់បានបុណ្យផង។ បើជប៉ុនមួយនោះថ្ងៃខួបកំណើតចឹង គាត់ប្រាប់ភ្ញៀវដែលមកចូលរួមខួបកូនគាត់ថា កុំទិញថយកុំទិញផ្កា កុំទិញតុក្កតាអីឲ្យកូន ថាបើចង់យកអីជូនកូនឲ្យដាក់លុយមកវិញ។ ដឹងយកលុយមកធ្វើអីទេ? យកលុយមកសំដើម្បីធ្វើសាលារៀន ហើយយកឲ្យទុកឲ្យកូនហ្នឹងពេលថ្ងៃណាទៅទេមកឆ្លងជីកដងទឹកធ្វើសាលារៀនឲ្យកូន ឲ្យកូននឹងចេះធ្វើបុណ្យហ្មងតាំងពីនៅទូចទូច ប្រហែលជា6 7ឆ្នាំ សំលុយបានធម្មតាណា ធ្វើបានសាលា ប៉ុន្តែដូចថាគេអ្នកធូធាដែរណា ហើយដល់អ្នកមកចូលហ្នឹងក៏គេចូលលុយច្រើន អញ្ចឹងបានធ្វើសាលា។ អញ្ចឹងឪម៉ែហ្នឹងចែកគេប៉ុនមួយឲ្យកូនទៀត កូនហ្នឹងចេះធ្វើប៉ុនតាំងពីនៅក្មេងហ្នឹងម៉ែ អញ្ចឹងហ៎ អញ្ចឹងឲ្យកូនបានប៉ុន បានប៉ុនជួយទ្រទ្រង់ណា។ សូមអនុមោទនា។